យោងតាមរបាយការណ៍របស់គណៈកម្មាធិការរៀបចំបុណ្យជាតិនិងអន្តរជាតិបានឲ្យដឹងថាព្រះរាជពិធីបុណ្យអុំទូកឆ្នាំនេះមានទូកងនិងទូកងមួងចូលរួមប្រកួត348ទូកដែលមានកីឡាករកីឡាការិនីចូលរួមជាង20ម្នាក់តាមរបាយការណ៍របស់គណៈកម្មាធិការរៀបចំបុណ្យជាតិនិងអន្តរជាតិដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននាថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2024បានបង្ហាញថាក្នុងព្រះរាជពិធីបុណ្យអុំទូកឆ្នាំនេះមានទូកងនិងទូកមួងដែលចុះឈ្មោះចូលរួមប្រកួតមានចំនួនសរុប348ទូកខណៈកីឡាករកីឡាការិនីចំណុះទូកនិងបំរុងមានចំនួនសរុប22042នាក់មានមកពី19រាជធានីខេត្តព្រមទាំងក្រសួងស្ថាប័នអង្គភាពសមាគមវត្តអារាមមួយចំនួនទៀតក្នុងចំណោមទូកសរុបទាំង348ទូកនោះរួមមានទូកអំបរោះចំនួន171ទូកទូកចៅបរោះចំនួន44ទូកទូកចៅនារីចំនួន1ទូកទូកខ្នាតអន្តរជាតិបរោះចំនួន129ទូកទូកខ្នាតអន្តរជាតិនារីចំនួន3ទូកចំពោះចំណោះទូកទាំង22042នាក់នោះរួមមានកម្លាំងអំបរោះមានចំនួន17540នាក់កម្លាំងនារីមានចំនួន106នាក់កម្លាំងត្រៀមបរោះ4294នាក់កម្លាំងត្រៀមនារី102នាក់សូមជម្រាបថាព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកនឹងប្រារព្ធឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ទី15និងទី16ខែវិច្ឆិកាឆ្នាំ2024ក្នុងឱកាសបុណ្យអុំទូកតែងផ្ទះនៅបុរីមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ 50,000 ដុល្លារនិងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ